បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូបង្រៀនរបស់សាលា Master IT បាទហើយនៅក្នុងវីដេអូនេះដែរគឺយើងនឹងធ្វើការអនុវត្តជាមួយនឹងឧបជិច្ចាក់ស្ដែងតែម្ដងដែលឧបជិច្ចាក់ស្ដែងនេះគឺមានឈ្មោះថា Visual Effect ហើយឧបជិច្ចនេះដែរគឺមានគោលបំណងឲ្យបងប្អូនទាំងអស់គ្នាចេះបង្កើតនៅវីដេអូដែលមានលក្ខណៈជា Intro Videoឬជាវីដេអូ trailer ដែលយើងធ្វើការប្រើប្រាស់ជាមួយនឹង effect ជាច្រើនរួមទាំងការតម្រៀបវីដេអូហើយជាពិសេសគឺការប្រើប្រាស់ជាមួយនឹង key frame ធ្វើចលនាបូករួមជាមួយនឹងការប្រើប្រាស់ plug in ពីខាងក្រៅដើម្បីធ្វើឲ្យវីដេអូរបស់យើងគឺមានភាពស្រស់ស្អាតទាក់ទាញនិងមានលក្ខណៈ standard បាទហើយមុននឹងយើងធ្វើការអនុវត្តជាមួយនឹងបច្ចេកនេះណាជាដំបូងគឺយើងទាំងអស់គ្នាត្រូវតែមានឯកសារទីមុនសិនដែលឯកសារទាំងអស់នេះមានដូចជាវីដេអូ effect ផ្សេងផ្សេងរូបភាព background បទភ្លេង background និងឯកសារពាក់ព័ន្ធមួយចំនួនទៀតដូចជា plugin ជាដើមបាទហើយបន្ទាប់ពី download ឯកសាររួចរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្ទាប់មកទៀតគឺយើងត្រូវតែធ្វើការដំឡើងជាមួយនឹង plugin ជាមុនសិនបន្ទាប់ពីយើងបើកជាមួយនឹង file install ហ្នឹងហើយអ្នកនរគ្នានឹងឃើញបែបនេះងាយហើយបន្ទាប់មកទៀតគឺយើងគ្រាន់តែធ្វើការចុចទៅលើពាក្យថា next ហ្នឹងមកហើយតើតន្តឹងកន្លែងនេះយើងចង់ធ្វើការដំឡើងចូលទៅក្នុងកម្មវិធី Adobe After Effects version man ខ្លះបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការ install ជាមួយនឹង plugin នឹងរួចរាល់ហើយគឺ plugin ហ្នឹងនឹងចូលទៅកាន់កម្មវិធី Adobe After Effects ហើយទៅពេលអនុវត្តតាមគ្រូចេញដោយរបស់លោកគ្រូហើយចាំយើងបន្តទៅមើលវីដេអូខាងមុខទៀតណាតោះអញ្ចឹងលោកគ្រូសូមធ្វើការបញ្ចប់ត្រឹមនឹងសិនហើយចាំជួបជាមួយនឹងលោកគ្រូនៅក្នុងវីដេអូក្រោយទៀតលោកគ្រូសូមអរគុណច្រើន